Grand Star Platinum ដំណាក់កាលទី 1 និង Grand Star Platinum ដំណាក់កាលទី 2 Eco Collection គឺជាគម្រោងអភិវឌ្ឍលំនៅឋានចម្រុះបែបធម្មជាតិ កិច្ចសហប្រព័ន្ធបរិយាបញ្ញហូតត្រូវបានគ្រប់គ្នាស្គាល់និងកោតស្ញប់ស្ញែងទាំងក្នុងនិងក្រៅប្រទេសជាង15ឆ្នាំមកហើយតាមរយៈគុណភាពប្រណិតភាពបរិស្ថានបៃតងស្រស់និងហេដ្ឋារចនាសម្ព័ន្ធទំនើបដែលប្រកបដោយភាពច្នៃប្រឌិតខ្ពស់និងសម្បូរបែបដែលមានប្រភេទលំនៅឋានទាន់សម័យច្រើនប្រភេទផ្សារទំនើបផ្សារសន្និសីទលំដាប់ផ្កាយ 5សួនកំសាន្តបែបធម្មជាតិជាពិសេសផ្លូវជិះកង់និងរត់ប្រណាំងស្តង់ដារដំបូងគេក្នុងប្រទេសក
បុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ